សូមប្រយ័ត្នចំពោះភ្លៀងផ្គររន្ទះខ្យល់កន្ត្រាក់ទឹកជំនន់ចាប់ពីថ្ងៃទី5ដល់ថ្ងៃទី11ខែតុលាក្រសួងធនធានទឹកនិងឧតុនិយមនៅថ្ងៃទី4ខែតុលាឆ្នាំ2022បានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុនៅកម្ពុជាចាប់ពីថ្ងៃទី5ដល់ថ្ងៃទី11ខែតុលាឆ្នាំ2022ក្រសួងបញ្ជាក់ថាប្រព័ន្ធសម្ពាធទាប ITCZ បន្តអូសបន្លាយកាត់លើកម្ពុជាជាមួយនឹងខ្យល់មូសុងនៅរដូវក្រោយជួបប្រសពគ្នារវាងទ្រនុងសម្ពាធខ្ពស់ពីប្រទេសចិនភាគខាងជើងនិងសម្ពាធទាបដែលរុញពីក្រោមក៏មានឥទ្ធិពលលើកម្ពុជាផងដែរស្ថានភាពបែបនេះនឹងធ្វើឲ្យភ្លៀងនៅតែបន្តធ្លាក់ជាបន្តបន្ទាប់នៅលើផ្ទៃប្រទេសដែលមានតំបន់ទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី22ទៅ24អង្សាសេសីតុណ្ហភាពអតិបរមាមានពី31ដល់32អង្សាសេអាចមានភ្លៀងក្នុងកម្រិតពីតិចទៅបង្គួរលាយឡំដោយកររន្ទះនិងខ្យល់កន្ត្រាក់ផ្នែកខ្លះនៃបណ្ដាខេត្តនៅភាគពាយព្យនិងភាគខាងជើងជាប់ប្រទេសវៀតណាមភ្លៀងអាចធ្លាក់ច្រើនដោយអន្លើតំបន់ខ្ពង់រាបសីតុណ្ហភាពអបបរមាមានពី21ដល់23អង្សាសេសីតុណ្ហភាពអតិបរមាមានពី30ដល់32អង្សាសេអាចមានភ្លៀងក្នុងកម្រិតតិចទៅច្រើនលេឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់តំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី22ដល់24អង្សាសេសីតុណ្ហភាពអតិបរមាមានពី29ដល់31អង្សាសេអាចមានភ្លៀងក្នុងកម្រិតពីតិចទៅបង្គួរលាយឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ហេតុនេះសូមប្រជាពលរដ្ឋប្រុងប្រយ័ត្នចំពោះបាតុភូតធម្មជាតិ